បាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរដល់មេដាបេដានាភិបាលជាពិសេសកូនកូនអរគុណផងដែររីករាយមែនតើនៅថ្ងៃនេះយើងជួបគ្នាម្ដងទៀតសារជាថ្មីបន្ទាប់ពីយើងអស់គ្នាបានសម្រាប់រយៈពេលខ្លីឥឡូវនៅក្នុងពេលនេះគឺយើងសិក្សាមុខវិជ្ជាគណិតវិទ្យាអញ្ចឹងគណិតវិទ្យានៅក្នុងថ្ងៃនេះគឺលោកគ្រូបង្រៀនអំពីមេរៀនរំលឹកដែលយើងរំលឹកនៅមេរៀនទី1អញ្ចឹងកូនកូនអរគុណយើងក៏លើកមកមើលមេរៀនទី1របស់យើងសូមអាននឹងចំណងជើងរំលឹកជាមួយលោកគ្រូទាំងអស់គ្នាគណិតវិទ្យាមេរៀនទី1ចំនួនទំព័រទី1គឺចំណងជើងមេរៀនយើងគឺនៅទំព័រទី1យើងនិយាយអំពីចំនួនអញ្ចឹងមេរៀនទី1ប៉ុន្តែនៅក្នុងមេរៀនទី1នេះគឺលោកគ្រូលើកយកនៅចំណុច1ដែលលោកគ្រូនឹងរំលឹកទៅកាន់យើងអស់គ្នាអញ្ចឹងបញ្ជាក់ម្ដងទៀតមេរៀននៅថ្ងៃនេះមិនមែនមេរៀនថ្មីប៉ុន្តែវាជាការរំលឹកហើយលោកគ្រូមានការអនុវត្តដូចជាមាននៅសំណួរ quiz មាននៅលំហាត់ឬក៏ចំណោតឬក៏កិច្ចការផ្សេងផ្សេងដែលកូនកូនអរគីត្រូវធ្វើតោះណាអូខេឥឡូវសូមកូនកូនអរគីយើងបើកទៅគណិតវិទ្យាថ្នាក់ទី5របស់យើងហើយយើងបើកទៅទំព័រទី4ទៅហើយយើងនឹងអានចំណងជើងនេះជាមួយលោកគ្រូទាំងអស់គ្នាតោះសូមចាប់ផ្ដើមការគណនាមជ្ឈមនៅពុនបាទសូមម្ដងទៀតណាការគណនាមជ្ឈមនៅពុនទំព័រទី4អ្វីទៅជាការគណនាមជ្ឈមនៅពុនអញ្ចឹងបើយើងនិយាយពីមជ្ឈមនៅពុនយើងអស់គ្នាបានរៀនរួចមកហើយអញ្ចឹងយើងក៏លើកមកមើលឧទាហរណ៍មួយនេះទៅវិញអញ្ចឹងឧទាហរណ៍នេះគេប្រាប់ថាដានីបានកត់ត្រាចំនួនផ្លែដូងដែលនាងលក់បានក្នុងដូចក្នុងតារាងខាងក្រោមបាទគេប្រាប់ថាដានីនាងបានកត់ត្រាផ្លែដូងដែលនាងបានលក់នាងកត់ដូចនៅក្នុងតារាងនេះអញ្ចឹងតារាងនេះគឺមានន័យថាថ្ងៃមានន័យថាចំនួនថ្ងៃណាថ្ងៃអីនេះមកជួននេះគឺថ្ងៃទាំងអស់គឺអាទិត្យច័ន្ទអង្គារពុធព្រហស្បតិ៍សុក្រហើយនិងសៅរ៍ចំណែកចំនួនថ្ងៃអាទិត្យក៏លក់បាន20ថ្ងៃច័ន្ទក៏លក់បាន15ថ្ងៃអង្គារក៏លក់បាន17ថ្ងៃពុធក៏លក់បាន7ថ្ងៃព្រហស្បតិ៍ក៏លក់បាន10ថ្ងៃសុក្រក៏លក់បាន11ហើយនៅថ្ងៃសៅរ៍ក៏លក់បាន18អញ្ចឹងគេចង់ឲ្យយើងទាំងអស់គ្នាគណនាអំពីតម្លៃមជ្ឈមដែលដានីក៏លក់បានសរុបទាំងអស់ថ្ងៃហ្នឹងគឺគាត់លក់អត់ថេតែថ្ងៃខ្លះគាត់លក់20ផ្លែទៅថ្ងៃខ្លះគាត់លក់អស់15ទៅហើយខ្លះទៀតអត់សូវដាច់ក៏លក់បានតែ7ផ្លែអញ្ចឹងសូមកុំកុំអត់គិតធ្វើជាមជ្ឈមមជ្ឈមថាតាដានីហ្នឹងគាត់លក់ជាមជ្ឈមបានប្រមាណផ្លែអញ្ចឹងយើងត្រូវមានរូបមន្តទាំងអស់គ្នាអញ្ចឹងជាមជ្ឈមយើងចង់ដឹងថាតាដានីមជ្ឈមគាត់លក់បានចំនួនប្រមាណផ្លែណាអញ្ចឹងយើងដើម្បីដឹងថាដានីគាត់លក់ផ្លែដូងមួយថ្ងៃបានប្រហែលជាប្រមាណផ្លែអញ្ចឹងយើងធ្វើការគណនាជាមួយគ្នាអញ្ចឹងយើងមើលកន្លែងនេះកន្លែងនេះគេប្រាប់ថាម៉េចតើក្នុងមួយថ្ងៃដានីលក់ដូងបានជាមជ្ឈមប្រមាណផ្លែគេរកជាមជ្ឈមគេអត់រកតម្លៃពិតទេមជ្ឈមថាតើគាត់លក់បានប្រមាណផ្លែជំហានគឺវាមាន2ជំហានជំហានទី1រកផលដូងសរុបមានថារកផលដូងតាមចំនួនថ្ងៃថ្ងៃអាទិត្យក៏លក់បាន20អញ្ចឹងយើងយក20ថ្ងៃអង្គារក៏លក់បានប្រហែល15អញ្ចឹងយើងយក20បូក15អញ្ចឹងយើងយករយៈពេលមានន័យថាចំនួនផ្លែដូងរយៈពេលមួយអាទិត្យនឹងបូកចូលគ្នាពីថ្ងៃច័ន្ទពីថ្ងៃអាទិត្យដល់ថ្ងៃអីគេវិញកូនដល់ថ្ងៃសៅរ៍ណាថ្ងៃអាទិត្យក៏លក់បាន20ច័ន្ទ15អង្គារ17ពុធ7ព្រហស្បតិ៍10សុក្រ11និងសៅរ៍18បូកចូលគ្នាគឺសរុប28ផ្លែអញ្ចឹងមានថាដំបងដើម្បីរកមជ្ឈមនៅពុនឃើញយើងត្រូវយកចំនួនទាំងអស់នោះបូកវាឲ្យចេញជាចំនួនសរុបមួយសិនតោះនេះមិនខ្វល់ថាថ្ងៃណាបានប្រមាណមកប្រមាណសំខាន់បូកចូលគ្នាសិនបូកចូលគ្នាចប់ជំហានទី2យកផលបូកចែកនឹងចំនួនទូបូកយកផលបូកដែលយើងឃើញសរុបនោះដែល98ដែលគាត់លក់ទាំង5ថ្ងៃហ្នឹងយើងយក7ថ្ងៃហ្នឹងចែកនឹង7 7បានមកពីណាគឺគាត់លក់7ថ្ងៃអាទិត្យច័ន្ទអង្គារពុធព្រហស្បតិ៍សុក្រសៅរ៍7ថ្ងៃណាអញ្ចឹងយើងយកចែកនឹង7តើនៅប្រសិនបើលើសវានឹងទៀតបើវាមានឧទាហរណ៍ដូចជា8 9ដល់30អាទិត្យវាមានតែ7ថ្ងៃទេអញ្ចឹងបើស្អីយើងចង់រោគរយៈពេល1ខែមានវាមាន30ថ្ងៃអញ្ចឹងយើងយកចែកនឹង30មកយើងយកផ្លែដូងសរុបនៅក្នុង1ខែហ្នឹងយើងយកចែកនឹង30ទៅយើងឃើញចំនួនមជ្ឈមជា1ខែប៉ុន្តែនេះក្នុងមួយសប្តាហ៍ទេអញ្ចឹងមួយថ្ងៃក៏លក់អស់ប្រហែលជា14ផ្លែណា14ផ្លែគឺយើងយក98ចែកនឹង7គឺស្មើនឹង14មានន័យថាដូចនេះក្នុងមួយថ្ងៃដានីលក់ដូងបានជាមជ្ឈម14ផ្លែណាគាត់លក់ជាមជ្ឈមបាន14ផ្លែនេះគឺជាអ្វីដែលយើងអង្គគេត្រូវដឹង
Các cái niệm mà chúng nó bốn cứ vì mình bí chúng hiến tìm muối thử bộ chúng luôn đang ăn nó ở chỗ khí sẵn bà dương khi chúng luôn sợ nó hát dương dấu chạy thì chúng luôn lại chia tụ bộ đang ăn nó mà sân dịp làm bí thay dương chạy làm bí và pram dương chạy làm pram và xam sắp dương chạy làm xam sắp nít cái chiều vậy để dương thật đần dương mưa từ lên dùng mình đây chúng mình là khu đang ăn nó làm mây rốt chúng luôn mà chung này chúng luôn ở này sẽ ăn chúng luôn dương chạy thoát bộ nâng chúng luôn đang nút nâng chùm nuôn tụ bầu bà đôi là khu vậy mình chẳng dương tử chạy chùm nuôn sờ rộp nút nâng chùm nuôn tụ bầu đại dương trong bầu nút chìa mà chúng ta ta ban phần mạng từ hộp bò bàm pí dương chạy nâng bàm pí bò bàm chạy nâng bàm bò đọp dương chạy nâng đọp ní cái chiều vậy đại dương bàn điện xung nụ khuy bà xung nụ khuy sưu tế tâm bây kẹt nâng niêm mà chúng nụ bôn bàn trầm trấu ta dương trời thua đôi mặt đạch lạc ta dương thầy thua mất ông bay kẹt niềm xuống nộp bốn ban trầm trời dương phải đau từ lớp pi chủng hiến tim muối rốt chủng nuôn sờ rốt nên không nuôn sẵn mình tọt máu dương vô chủng nuôn sờ rốt nút chạy nên chủng nuôn tu bốt đại dương trời mưa thà tao mà xuống nước mang vào màn chúng bảo pram nên chạy nên pram một đọt nên chạy một đọt đi cái chiều vậy đây là khu rụng lớn á trong nay kết ca này thay nên đại dương thầy thua cái khu miền buồn chẳng cái áo dương kẹt ní chi mà xuống nộp bốn được ngon chẳng làm bay kẹt niềm mà xuống nộp bốn tam tung này mùi mùi bán cô khâu được bán mà đây cũng có nó khi bột sử dụng với châu khí sân rút dương dâu chạy cho mùi nên chùm nôn tụ bột nút dương là khinh chùm nôn mà chùm nôn bồn hợp ở con mà can châu rùm đi là không màu ní con ai xùm rạc bàn ở các cái rõ màu cầu cầu tiết dương là chụp khí như thế mây đồng tiết chùm riêng lia được ngọt ní